นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะจูจุกาวเปอจัตตปัสสเนกเทตมะเกเนเยวจตรสะปอกขรณีไตรังปัทวาจันเตเสอจียเตสายันเหอิเตียนิเมตีอารัญญตาอากมิสเตเมียตเกียโมเหเนียเมเตียนนาสะอารัญญกตะกาเลกาวหอนเตสเวตัสสะอารัญญกตังกาเลอสมะปเตียงกันทวาเวสันตรังอุปสังกเมทวาตีริเกเยจทวาตายะอนากตายะเอวันเตเกเหตวาปักษาไมเตโพสาธุโวให้สาธุสับบรพองตั้งหลายใหญ่นิหนังดำนาลกาจุโจเปรียมสวัสดิ์ตามโรคประโพธิสารเตอโดยในเพลย์ได้พระอาจตมหาฤทัยจังอลปรับนุก็เปรียมได้เรียงดอราบดอสระปอกรณีดอมีมมุมนุบุญเรียงเตียประปรยสระชัยเตอเปรียมยกได้เติมจังเกริกัตถาอาจียเตสายันเหเอาเวลียลงินาหายนอเวลียนี้ขอบจวนประจวบนั่งประเนียงมตรีเมาปีปรีก็ธรรมดาสรีไตสระลังโกนให้ผมได้ซ่อมประกอบหนึ่งสมองพองไล่แต่ประเนียงหมอกตอนให้หนึ่งเพื่อไออันตรายดาเตียนบารมีในประโพธิศาสตร์ประกอบห้องสเวตัสสะอารัญญกตะกาเลหังก็อันนั่งระแลงเอาไว้มีระบายไงนี่ประเนียงหมอกให้สายตาประเนียงมันเจงตะเปรย์สมัยโรคปลายเชิญเอาไว้เตียเรือไว้บาประเนียงเจงพอเตอให้สมอันเตอไอกราวโจเตอการอาสรามบอดสำนักประโพธิศาสตร์ให้อันหนึ่งกราบบังกมตูลโสมองวอพระริจบดถึงปีบาพระโพธิศาสตร์มหาบรอรอดพระองค์ตรงพระริจเตียนพระริจบดถึงปีอ้อยอันให้อันหนึ่งน้อมเขมรถึงปีรถบ่มปลอดเจงหมอกกำใบอ้อยสำได้พระเพกวันเตพระเนียงบัตรีสดายมอกตอนอันลายเปรียมกัดในประกาบานนหายก็ได้เสียตามจุมเรียพนมปมชงายนังอัสรมบอดพระโพธิสัตว์นุลายให้กระเลเตยโยระอังทมอมวยจิตลกจังหกละอก็ได้โจเตยกดกองหนึ่งขนองกองกองโปดแปรคล้วนได้ให้ก็สสาท่าเอาแทนดิก็สนกซอกเซมซานเอาไว้มีระบายให้ก็เปรียมก็ได้ลวดเตยห้องตังปนารัตังปัจจุสะกะเลมติสเปนังอัตสะบอปดายเนียการตรียุบโนเองสมได้พระเพกวันเตยพระเนียงมตรีตรงพระสุบันจีอปมงคลโยลโดยบรมวยนุขมาเตียบมันสเพียบโดยนักพองเตียงลายให้ดาสลิสมปดจรลตักอมจอดตรังจะแก่เสียดกาจรานตนเตียนในไอดอตรเจียซองคางเวียรถอัมเพลมอคางบรมสลาดมีนใดกันในตือในเครื่องอาวุธทัสอาดให้กุมเรียมท่าเนียงบัตรีเนเตะเนียงบัตรีเนเตหายเวียรถเจอตือบรมสลาเวียเพยกันตระในสำนมประเกษาจิดามันดลหะในประเนียงบัตรีอ่อยประดูกาตะเลกรลามหาปรตปีหายวิชเกียวประเนตราตึงปีกัดในดามประอังซาตึงซองคางหายวิเวปันเลียปูตรุงรุงโยธลามเบดงนอมเจงเตอดอมีนเปรโลหัดนุโฮสระสอบสอบเปรองสาเมตีปโปจิตวาพังตตะเสตาบปดายรีสมดัยเปรเพกวันเตยเปรเนียงบัตรีตานลางอัมปีกลาบรรทมดอมีนประเตยนุพัดเพยหยับโยจำโปรอองตรงปิจารณาธาเอาสอบนี่วีอัสระไว้มีละไมอันมันได้โยสอบโดยชนสบาดอยนิมัดสอบนี่นังเมียนอัปมงคลผมจีหรือมวยเมียนเสรีสุสได้หล่อเตก็ไอเลยนี่หน้าหนังเจตีซอบนี่ไออันโดยอันนั่นนี่เจตดอนโกนิราอันหนังอ้อยกับไว้บันดัดเปรียมปรัดฮาวรามกจุ่มนมปิจารณาตีซอบนี่ไออันไอเลยนี่อันนั่นเนี่ยเปรย์ตุรกรมมัตราช่างไงมาเลยอันหนังเพื่อโดยมาได้ลูกประเดียงรำปังกดโดยชนหายตรงปิจารณาท่าเตหนังโรคในเจตีซอบกลมนายนี่ไอสมานังประบาดสรีเวสันดอบรมบอปัดดอเชียกรลากรมบันไดวิเศษในอันนี่ขมีนลายบ่าวโดยชนกูอันแต่ทวายบุงกุมประนำประองเอาตรงตีซอบนี่ไออันประเนียงตรงประจันดาในประกามบานเราหายสไลลีเลียยตราปีประบรมสลาเตียงระไตรนูไอลูกดอทเพียบรมสลาหายประเนียงปมเฮียนตูดาหายโยกแต่ประหอนุโกสันเตียทเวียประบรมสลานุเกออัฏฐมหา
សតោតាំងសទាំងសត្វាការនោះព្រះបរមពោធិសត្វមហាបរោះរតព្រះអង្គលើស័ព្ទព្រះនាងគោទ្វាទៅព្រះអង្គត្រាស់ដណ្ដឹងទៅថាកោអេសោអ្នកណានឹងមកគោទ្វាអាស្រមបត់កត់ទាំងរាត្រីថ្មនេះយប់បំជួកាលដោយសពដងទៅព្រះនាងក្រាបបង្គំទូលស្នងព្រះរាជអង្គការពីខាងក្រៅថាអហង្សទេវមទីបពិតព្រះសមត្ថទេពអញខ្ញុំឈ្មោះមត្រីជាខ្ញុំស្រីព្រះអង្គសម្ដេចព្រះមហាក្សត្រទ្រង់សម្ដាប់ជាព្រះនាងមត្រីហើយព្រះអង្គមានប្រតិពុំស្នកឡើយទើបមានព្រះបន្ទូលទៅកាន់ព្រះនាងមត្រីថាមត្រីនាងហើយនាដំណើរនាងមកកាន់អញនេះនោះមានបំណងប៉ុនប៉ងនឹងទម្លាយក្រិតវត្តប្រណិប័តអញនេះឲ្យអន្តរាយមិនទេឡើយយើងបានស្រដីបដិញ្ញានឹងគ្នាហើយតើពីការយើងមកក្រុមកលជាអ្នកបួសនេះថាបើវេលាពំជួកាលកុំអានាងមកកាន់អញឡើយក៏ឥឡូវនេះហេតុអ្វីឡើយក៏នាងមកកាន់អញនាវេលាពំជួកាលដូច្នោះបង្ហាសម្ដេចព្រះនាងមត្រីក្សត្រីឧត្តមប្រណម្យទូលថាបពិតព្រះសមត្ថទេពមហារាជហើយនាព្រះបន្ទូលព្រះអង្គនោះពុំកប់ពិតប៉ុន្តែសូមទ្រង់ព្រះមេត្តាស្ដាប់អញខ្ញុំសិននឹងក្រាបបង្គំទូលឲ្យសពព្រះរាជហឫទ័យនាអញខ្ញុំមកនេះហៅឆ្គងនឹងព្រះរាជអាជ្ញាព្រះបាទបរមបពិតហើយគឺមកអញខ្ញុំមកនេះពុំប្រាថ្នាដោយនៅវិសេសលោកធម៌ឡើយនាអញខ្ញុំមកនេះត្បិតអញខ្ញុំយល់សពអាក្រក់សូមទ្រង់ព្រះករុណាទ្រង់ពិចារណាសពឲ្យទៀនព្រះបាទស្រីវេស្សន្តរបរមបពិតស្ដេចស្ដាប់ព្រះបន្ទូលសម្ដេចព្រះនាងមត្រីក្សត្រីដោយនៅដំណើរដូច្នោះកៅព្រះអង្គមានព្រះហឫទ័យនោះខ្សែមខ្សានមានព្រះបន្ទូលថាមត្រីហើយថាបើដូច្នោះចូលនាងថ្លែងសម្ដែងប្រាប់អញអំពីខាងក្រៅនោះមកអញពិចារណាសពឲ្យនាងហងទើបសម្ដេចព្រះនាងមត្រីថ្លែងសម្ដែងសពដោយព្រះនាងបានយល់នោះសពគ្រប់ប្រការការនោះព្រះមហាក្សត្រទ្រង់ព្រះចិន្តាពិចារណាដោយនៅប្រាជ្ញាទើបឆ្វេងយល់ពុំកំបាំងដុតតិចឡើយស្វេនាថ្ងៃស្អែកនេះហើយនឹងមានស្មុំយីចកមួយមកសូមកូនឯងទាំងពីរជាទានបារមីហៅបុតបរិច្ចាគនឹងបានពេញបរិបូរណ៍នាថ្ងៃស្អែកនេះបើដូច្នោះឯងនឹង5នាងមត្រីដោយនៅពិតឯណាក៏បានត្បិតជាអ្នកសោកស្ដាយស្រឡាញ់កូនទាំងពីរនោះណាស់គួរអញប្រាប់អង្វែវិញទើបព្រះអង្គមានព្រះបន្ទូលថាហើយក្សត្រីប្រសើរចូលគុំថប់នឹងសបិននោះឡើយរីនាងមត្រីរីនាងយកសពអាក្រក់នោះត្បិតនាងធ្លាប់នៅនគរបវររាជឋាននានោះរីផ្ទុំលើកំរាពុកព្រៃព្រំជាមចំបន្ទុំក្រំស្វេតឆ័ត្រល្អប្រសើរឥឡូវនេះនាងមកដេកលើកំរាស្លឹកឈើនៅនាមហាប្រតិពីធូលីដីខ្សាច់មួយសោតនាងធ្លាប់បរិភោគនៅភោជនាហារសឹងមានភោជនស្រូវសលៃតុនពិសាប្រដាប់ទុកលើសភោភីមាសមានឲ្យជារសពិសាត្រការផ្សេងឥឡូវនេះនាងបរិភោគតែផ្លែឈើទុំច្រឡំនៅទឹកខ្មុំឥតមេនេះជាហេតុនេះបណ្ដាលឲ្យទៅជារវើរវាយយល់សពអាក្រក់គឺមករីសបិននាងល្អជាទេកុំនាងបរំឡើយចូលនាងទៅកាន់អាស្រមវិញចោះខ្លាចកូនទាំងពីរភ្ញាក់ឡើងយំរកម្ដាយព្រះពោធិសត្វលួងលោមព្រះនាងដូច្នោះហើយទៅឲ្យដំណើរនាងត្រឡប់ទៅវិញហងបបិទ្ធហើយលុះព្រឹកប្រហៀមតាមរណតីថ្ងៃរះឡើងកើសម្ដេចព្រះនាងមត្រីទេវីប្រដាប់នៅអំពើទាំងពួងដល់គួរធ្វើជាដើមគឺដងទឹកសោចទឹកស្ទុនទឹកលៀងប្របាទទឹកស្រង់ថ្វាយព្រះពោធិសត្វហើយព្រះនាងថ្នមព្រះរាជបុត្រទាំងពីរបីឡើងតម្កល់លើព្រះឱរាហើយមានព្រះបន្ទូលថាមនាលកូនសម្លាញ់ហើយនាយប់មិញម្ដាយយល់សពអាក្រក់ពេកកូនស្ងួនទាំងពីរម្ដាយហើយកំបីប្រហែលខ្លួនដើរទៅលេងទីដតីឡើយព្រះនាងឲ្យដំបូលព្រះរាជបុត្រម្លោះហើយក៏ទ្រង់ពោយកទៅថ្វាយព្រះមហាក្សត្រក្រាបបង្គំទូលថាបពិតព្រះសមត្ថទេពអញអង្គម្ចាស់ខ្ញុំហើយកុំបីព្រះអង្គប្រហែសព្រះរាជបុត្រទាំងពីរកុំឲ្យទៅលេងទីឆ្ងាយនឹងព្រះអង្គឡើយសម្ដេចព្រះនាងមត្រីក្សត្រីឧត្តមទ្រង់បង្វែរព្រះរាជបុត្រទាំងពីរថ្វាយព្រះមហាក្សត្រដូច្នោះហើយទៅព្រះនាងប្រដាប់នៅកញ្ជើសង្រែកដងរែកជ្រនេកទំពុកពុំស្រណុកក្នុងព្រះរាជហឫទ័យខ្សឹបសួលអុលអាក់ក្នុងព្រះឱរាទ្រង់ព្រះកន្សែងហូរទឹកព្រះនេត្រាស្រៈប្រព្រះអំភ្លាក់ព្រះនាងខំទុកយាងប្របាទចូលទៅក្នុងព្រៃអាស្រ័យប្រយោជន៍នៅបេះផ្លែឈើជីកដើមដំឡងផងទាំងឡាយអីដល់ការនោះឯងជូជកោបិតិអិទាននិមិតិអរញ្ញកតាំងភវិស័យតៃតេហើយសាធុសពបរោះផងទាំងឡាយហើយ
រីឯជូជុព្រាមភ្ញាក់ឡើងពីដេកក្រឡេកមកទៅគិតថាព្រឹកហើយណអាត្មានេះសំសម្ដេចព្រះនាងមន្ត្រីសម្ដេចលីលាទៅព្រៃមន្ត្រីឡើយហើយគូអញចូលទៅមនីមនីថ្វាយបង្គំប្រណម្យព្រះបាទស្រីវេស្សន្តរក៏បានព្រាមកិតដូច្នោះហើយចុះក៏កេបក៏កាបដោះឡើងប្រវាបបានឈើច្រត់នៅថងស្ពាយឈៀងដើរសរសៀចុះមកពីលើទីជំរាបភ្នំនោះដើរទៅដោយផ្លូវចង្អៀតចុះទៅជើងអ្នកមួយដើរតន្ទោបលោបលោឆ្ពោះទៅតង់លំនៅអាស្រមបទនោះហងកាលនោះពងពូជព្រះពោធិសត្វទ្រង់បានពិចារណាសពសម្ដេចមេត្រីអំពីយប់ទ្រង់ព្រះសពព្រះរាជហឫទ័យថានឹងមានស្មោមកសូមព្រះរាជបុត្រទាំងពីរដូច្នោះមិញព្រះអង្គស្ដេចចេញពីបណ្ណសាលាវេលាព្រឹកព្រហៀមកគង់រងចាំលើដំបថ្មមានព្រះល្អបីដូចរូបព្រះបដិមាមាសគិតដល់ជាទងដំបៅថ្មីល្អប្រសើរព្រះអង្គទន្ទឹងតងមើលចាំផ្លូវព្រាមថាកាលឯណាស្មោមនឹងចូលមកសូមអញលោកឧបមាថាព្រះរាជហឫទ័យព្រះអង្គគង់រងចាំស្មោមនោះដូចបុត្រប្រមឹកស្លាព្រោះប្រហៀមឡើងប្រើប្រពន្ធឲ្យទៅទិញស្រានៅឯផ្សារខ្លួនឯងអង្គុយចាំនៅមាត់ទ្វារនឹងទន្ទឹមមកឆាប់រាអញនឹងអាលផឹកព្រះរាជហឫទ័យព្រះអង្គអាឡ័យចង់ឲ្យទានមិនរុញរាក៏មានឧបមាបីដូចឆ្នោះហងកាលនោះសម្ដេចព្រះរាជបុត្រទាំងពីរលេងពុំឆ្ងាយនឹងព្រះបាទព្រះអង្គឡាយព្រះពោធិសត្វមហាបរោះរតបបិទ្ធព្រះអង្គតទៅនាផ្លូវឆ្ងាយបន្តិចទៅកើយល់ជូជក់ព្រាមដើរតម្រង់មកព្រះអង្គមានព្រះរាជហឫទ័យត្រេកអរក្រៃហាក់ដូចជាទៀនដែលបានកប់ទុក7ខែមកហើយទៅព្រះអង្គមានព្រះបន្ទូលថាហើយព្រាមហើយចូលចៅមកអាយរាអញនឹងទន្ទឹងចាំចៅទៅតើស្ដេចមានព្រះបន្ទូលនឹងព្រាមដោយឆ្នោះហើយរឿងត្រេកអរក្នុងព្រះរាជហឫទ័យបន្ទូលហៅចៅជាលីដោយបាគាថាដូច្នេះតាតៈហើយចៅជាលីបុតច្បងពិសីតន្តោកបន្លោកស្ងួនសម្លាញ់ឪពុកហើយអធិហេចូលបាដោះឡើងឈរឆ្ពោះមុខឪពុកបន្តិចបោរណាងវិយៈទីសន្តិឪពុកស្រណោះហាក់ដូចឪពុកនៅនីជាតដនគរតែងឲ្យទៀនដល់ពួកស្មុំយចកផងទាំងឡាយចូលបារមិលមើលទៅមុខហាក់ដូចមានព្រាមដើរចូលមកឥឡូវនេះឪពុកមានអំណោះផ្សព្វផ្សាយដូចជាការនោះហងឯចៅជាលីស្ដាប់ព្រះបន្ទូលដូច្នេះហើយទៅប្រណម្យក្រាបទូលថាបបិទ្ធព្រះវររាជបិតាខ្ញុំព្រះអង្គក៏បានឃើញដែរឯបរោះនោះដូចជាប្រកាសដូចជាព្រាមបបិទ្ធព្រះអង្គព្រាមនេះមកជាភ្ញៀវនៃយើងគឺមកមានប្រាថ្នាអ្វីមួយមិនទេឡើយកាលនោះព្រាមចូលទៅកលព្រះពោធិសត្វក្រាបបង្គំទូលបដិសន្ធារៈសំណេះសំណាសូត្រជាបាតគាថាដូច្នេះបបិទ្ធព្រះអង្គទ្រង់សីលសិក្ខាជាមហាឫសីវិសេសប្រសើរហើយនាព្រះករុណាមកកំឡុងព្រៃធំជ្រងំស្ងាត់ឆ្ងាយម្លេះតើជាផាស្រណុកក្នុងព្រះអង្គជាសបាយឬមួយមានព្រះជំងឺរោគាពាធពុំស្រណុកជាទុកក្នុងព្រះខ័នសន្តានបបិទ្ធព្រះរាជឫសីហើយនាអំពើចិញ្ចឹមជីវិតឲ្យរស់ដោយផ្លែឈើផងទាំងឡាយនាព្រៃនេះយើងមានមូលផល្លាច្រើនក្រន់សន្សំសោយបានឬទេរីមូសសុចស្រាំងស្រួយខ្ទួយក្អែបអាសេរពឹសពោះតូចពោះធំច្រឡំនេះទៅនៅពោះដែកពោះវែកពោះថ្លាន់ទន្សោងពោះកន្ត្រោងភ្លើងពោះដីពោះប្រម៉ោយដំរីថ្លាន់ញីផងញ៉ាំងមានច្រើនទៅទេរីមរគីពីលសាហាវយងខ្នងផងតែញ៉ាំងមានមកបៀតបៀនព្រះអង្គឬទេកាលនោះព្រះពោធិសត្វមហាបរោះរតព្រះអង្គស្ដាប់ពាក្យព្រាមហើយទៅទ្រង់បដិសន្ធារៈទៅតបទៅជូជក់ព្រាមទ្រង់សូត្រជាបាតគាថាដូច្នេះព្រាមណេហើយចៅព្រាមហើយពីដូចអ្នកស្រីពីរាគេបំបោះបងអញនៅនាព្រៃឯនេះជាស្រណុកសុខសបាយឥតរោគាពាធជាធិអត់បាតជំងឺដង្កាត់ឡើយព្រាមហើយយើងចិញ្ចឹមជីវិតរស់នៅសពថ្ងៃនេះដោយការស្វះស្វែងរកផ្លែឈើបរិភោគឯផ្លែឈើនោះសោតមានច្រើនក្តារបរិភោគពុំចេះអស់ឡើយព្រាមហើយរីមូសសុចស្រាំងស្រួយខ្ទួយក្អែបខ្លារមាស់ទន្សោងក្របព្រៃដំរីខ្លាពោះតូចពោះធំច្រឡំនេះទៅពោះដែកពោះវែកពោះថ្លាន់ទន្សោងពោះកន្ត្រោងភ្លើងអាសេរពឹសអស់នៅសឹងមានសាហាវជាច្រើនតែវាពំបៀតបៀនអាត្មាអញឡើយព្រាមហើយប្រការមួយទៀតតាំងអំពីអ្នកស្រីពិរាគេបំបោះបងយើងមកនៅទីនេះចំនួន7ខែហើយយើងពុំដែរយល់អ្នកឯណានីមួយឡើយទើបយល់តែចៅព្រាមឯងនេះជាប្រធមព្រាមហើយថ្ងៃនេះយើងបានយល់តាជីត្រេកជីត្រេកអពេញចិត្ត
គិតយល់ជាព្រាមព្រឹត្តកាន់ឈើច្រត់រំពាត់រស្រីសម្បល់លឿងទុំដូចជាព្រាមដូចជាផ្លែភ្នៅទុំបើដោយគិតទៅក៏យល់ជាប្រព្រៃក្រៃពេកដូចជាកលភ្ញៀវមកដល់ថ្មីពីឋានចម្ងាយអញ្ជើញតាជីជំរះកាយញើសក្អែលលៀងជើងនារោងទឹកចូលតាជីងូតផឹកឲ្យត្រអាតខ្សែមសានចៅព្រាមហើយក្រែងចៅឃ្លានបាយផ្លែឈើទាំងឡាយក៏មានច្រើនគឺទម្លាប់ក្រខប់សម្ពាធសម្ពោចស្រែងតែចៅនឹងជ្រើសរើសយកឯណាទុំមកប្រឡាក់ទឹកឃ្មុំបរិភោគផងព្រះមហាក្សត្រមានព្រះបន្ទូលម្លោះហើយព្រះអង្គគិតក្នុងព្រះហឫទ័យថាព្រាមនេះសង្វាតអាហារលះបង់ស្រុករុកព្រៃពៀនភ្នំក្រុមថ្មមកដល់ព្រៃធំនេះប្រយោជន៍នឹងអ្វីដណ្ដឹងដំណើរអាការៈនៃព្រាមនេះទើបមានព្រះបន្ទូលជាបាទគៀតថាដូច្នេះហើយព្រាមហើយអញនឹងដណ្ដឹងប្រស្ដែងហះនាប្រស្ដែងនេះលះបង់ស្រុករុកព្រៃពៀនភ្នំក្រុមថ្មមកដល់អាយតែដោយនៅហេតុដូចម្ដេចអញចង់ដឹងប្រស្ដែងណាស់ចូលប្រស្ដែងថ្លែងប្រាប់ដោយនៅពាក្យពិតត្រង់មើលជូជកកោហៈជូជកព្រាមស្ដាប់ព្រះបន្ទូលហើយក្រាបអង្គមទូលជាបាទគៀតថាដូច្នេះបបិទ្ធព្រះមហារាជឫសីហើយសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គក្រាបអង្គមទូលឲ្យសពព្រះរាជហឫទ័យនាខ្ញុំព្រះអង្គនេះជាព្រាមចាស់ឥតកម្លាំងមិនក៏បីនឹងយាត្រាមកកាន់ផ្លូវទីឆ្ងាយម្លេះទេតែខ្ញុំព្រះអង្គឮគេថាព្រះរាជហឫទ័យថ្លៃពិសេសសុំត្រសាយត្រង់អំណោយទានដល់ស្មុំយចកជាប្រកដីល្បីទូតោអស្ចារដល់នគរកលង្កេរនាយនាព្រះរាជហឫទ័យថ្លៃពិសេសដែលទ្រង់ព្រះរាជសទ្ធានោះពុំមានឆ្អែតឆ្អន់ដតិចឡើយបីដូចអម្បូរមេទឹកស្ទឹង5ស្ទឹងពេញព្រៀបដូចច្រាំងពុំដែលហែកហួនស្ងួតឡើយទោះយកបីមនុស្សសត្វមរឹកបាក់សាបាក់សីផងទាំងឡាយនៅក្អមថ្នមនៅភៀចបាននៅក្បងដៃដងដាក់ក្រឡាបន្ទងបាច់សាច់ឬងូតផឹកយ៉ាងណាក្តីនឹងស្ងួតជ្រាបដាច់ទឹកយល់ដល់ដីសាច់នោះឥតអង្គឺមានឡើយរីព្រះរាជហឫទ័យក៏ពុំមានឆ្អែតនឹងយចកនោះក៏មានគួរនាបីដូច្នោះដែរបបិទ្ធមហារាជឫសីហើយខ្ញុំព្រះអង្គជាព្រាមចាស់ឥតកម្លាំងតឹងពឹងតែឈើច្រត់ខំដើររុករៀនពៀនភ្នំក្រុមថ្មប្រទេសនឹងមហិង្សាខ្លារមាសទុនសោងគោព្រៃផិតភ័យខំរត់ពំពៀរួចមកដល់យល់ព្រះអង្គទ្រង់សពអរោះនេះប្រាថ្នាសង្វាតមកសូមព្រះរាជបុត្រទាំងពីរសូមព្រះមហារាជទានឲ្យខ្ញុំព្រះអង្គហងកាលនោះព្រះមហាក្សត្រស្ដាប់ពាក្យព្រាមហើយមានប្រតិយត្រេកអរមហិមាបីដូចបរោះមួយតាំងពីតូចដល់ធំពុំដែលមានមាស13ពីរមានកាលមួយថ្ងៃមានបរោះម្នាក់យកមាស1000តម្លឹងច្រកនឹងថងដាក់នឹងដៃបរោះនោះមានចិត្តត្រេកអរដោយម្ដេចមិញក៏ព្រះអង្គមានព្រះហឫទ័យត្រេកអរសមណោះមានឧបមាបីដូចឆ្នោះហងទើបព្រះអង្គធ្វើឲ្យកក្រើកអំពើនៅព្រៃវង្កត់បរិពតដ៏មហិមាក៏មានព្រះបន្ទូលនៅបាទគៀតថាដូច្នេះហើយព្រាមហើយរីកូនអញទាំងពីរអញនឹងលើកឲ្យប្រស្ដែងចិត្តអញនឹងមានញាប់ញ័រទៅដោយនៃក្តីកំណាញ់នោះគ្មានឡើយអញឲ្យដោយនៅចិត្តស្មោះព្រាមហើយពីថ្ងៃនេះទៅចៅជាឥតស៊ូកំពូលនៃកូនឯងទាំងពីរតែនាងមត្រីក្សត្រីប្រសើរនាងទៅព្រៃពីព្រឹកប្រហៀមពុំតាន់មកដល់អញចង់ខត់ចៅឲ្យនៅខានសម្រានអាយតែក្នុងរាត្រីនេះសិនរងចាំនាងមត្រីមកនាងនឹងយកទឹកទៅផ្លុតទឹកកកជំរះហើយនាងនឹងបេះភ្ញីផ្កាផ្សេងមកក្រងចងបំពាក់ហើយយកកន្ធៈពីដោផ្សេងមកលាបស្រឡាប់អស់អង្គហើយនាងនឹងផ្ចិតចង់ផ្លែឈើមានរសជាតិពិសេសផ្សេងឲ្យក្មេងទាំងពីរបរិភោគឲ្យឆ្អែតស្កប់ស្កល់ព្រាមហើយដល់ព្រឹកប្រហៀមឡើងសឹមចៅនាំយកកូនអញទៅហងជូជកកោហៈជូជកព្រាមស្ដាប់ព្រះបន្ទូលព្រះមហាក្សត្រពុំចូលចិត្តខ្លាចក្រែងព្រះនាងមត្រីពុំទ្រង់ព្រះរាជសទ្ធាទើបក្រាបបង្គំទូលជាបាទគៀតថាដូច្នេះបបិណ្ឌក្សត្រថ្លៃប្រសើរហើយខ្ញុំព្រះអង្គពុំចូលចិត្តចង់ខានសម្រាននៅអាយដោយព្រះបន្ទូលឡើយហើយចាំព្រះនាងយល់ពុំសមខ្ញុំព្រះអង្គនឹងក្រាបបង្គំលាទៅក្នុងការឥឡូវនេះឯងខ្លាចក្រែងសម្ដេចព្រះនាងមត្រីមានហឫទ័យពុំចង់ឲ្យទានព្រោះធម្មតាស្រីតែងនាំឲ្យអន្តរាយដល់ទានបារមីរបស់បរោះអត្ថិយោធម្មតាស្រីក្នុងលោកនេះតែមានមយាក្លិតខ្លក់
កិតតែបំរុងដាក់ទុកក្នុងវត្តសង្សារកម្រងនឹងត្រអាលលើកយកបុត្រាបុត្រីឲ្យជាទានឥឡូវនេះសូមព្រះអង្គលើកព្រះរាជបុត្រទាំងពីរឲ្យជាទានខ្ញុំព្រះអង្គដោយនៅព្រះរាជសទ្ធាកំបីរៀងរកឲ្យព្រះរាជកុមារបានយល់ព្រះមេត្តាឡើយថាបើព្រះអង្គទុកឲ្យបានយល់ព្រះមេត្តាហើយនឹងធ្វើឲ្យអន្តរាយដល់ទានព្រះអង្គជាពំខានបពិនខ្សាត់ថ្លៃប្រសើរហើយសូមព្រះអង្គមានព្រះបន្ទូលហៅព្រះរាជបុត្រទាំងពីរឲ្យវិលមកឆាប់កុំឲ្យតន់បានយល់សម្ដេចព្រះមេត្តាឡើយបពិតព្រះរាជវិស័យប្រសើរហើយសូមព្រះអង្គលើកព្រះរាជបុត្រទាំងពីរឲ្យជាទានទុកជាទ្រព្យដល់ប្រសើរដល់ខ្ញុំព្រះអង្គនេះកាលណាព្រះអង្គសោយព្រះវិឡាឡាយទៅព្រះអង្គនឹងសោយសម្បត្តិស្ថិតនៅឯដទេវលោកនាការនោះឯងប្រកបហងបបិទ្ធព្រះរាជឫស្សីប្រសើរហើយខ្ញុំព្រះអង្គពុំអាចនឹងធ្វើតាមឱវាទដំបូលមានព្រះអង្គបានឡើយខ្ញុំព្រះអង្គត្រូវតែនាំព្រះរាជកុមារទាំងពីរទៅឯនគរកលង្ការាសឲ្យធ្វើជាខ្ញុំបម្រើរបស់ព្រាហ្មណីជាភរិយានៃខ្ញុំព្រះអង្គហងព្រះរាជកុមារទាំងពីរលើពាក្យព្រាហ្មណ៍ស្រដីរឹងរូសមហិមាក៏មានព្រះតីផិតភ័យខ្លាចប៉ុនប្រមាណទើបបបោគ្នារលាំងរលះរត់ទៅពួនខាងក្រោយបណ្ណសាលាតែនៅពំសក់ដូចជាកលជូជក់ព្រាហ្មណ៍នឹងតាមមកចាប់ទើបនាំគ្នារត់ចេញពីក្រោយបណ្ណសាលាជាប្រញាប់ចូលទៅពួនក្នុងដង្គមព្រៃស្ងាត់តែនៅពុំស្រណុកឡើយហាក់ដូចជាព្រាហ្មណ៍ទៅតាមចាប់ទៀតព្រះរាជកុមារទាំងពីរមានអាត្មានោះញាប់ញ័រទើបរត់ពីនោះទៅទៀតលុះដល់ឆ្នេរស្រះបោខរណីទើបនាំគ្នាឈរស្ងៀមសម្ពុតឈរស្លៀកសម្ពុតអំចត់គិតដូចអ្នកក្រងនៅស្បូវភ្លៀងឲ្យខ្ចប់ស្រេចហើយទើបស្ដេចដើរថយក្រោយចុះទៅក្នុងស្រះបោខរណីនោះយកស្លឹកឈូកគ្របពីលើសិរសាបបួលគ្នាសងំនៅស្ងៀមហងតាមត្ថាងបកាសន្តោសថាអហរីអាធរឯណាពុំតាន់ប្រកាសបទព្រះបាលីឯណាពុំតាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយមានព្រះបន្ទូលនឹងភិក្ខុផងទាំងឡាយដោយបានគាថាដូច្នេះហើយភិក្ខុទាំងឡាយហើយការនោះព្រះរាជបុត្រទាំងពីរគឺចៅជលីនិងនាងក្រស្នាលើពាក្យព្រាហ្មណ៍ស្រដីឥតបីករណាដូច្នោះក៏បបួលគ្នារត់ទៅពួនបាត់ស្ងាត់ឆឹងកើព្រាហ្មណ៍ពុំសនុកសុកចិត្តនឹងព្រះបរមពោធិសត្វនោះហាក់ឡើយព្រាហ្មណ៍អត់ទ្រាំពបានក៏សម្ដីថ្មាស់តែដៀលព្រះអង្គថាភោវេសន្តរៈបពិតព្រះវេស្សន្តរអើយដើមឡើយឮល្បីល្បាញថាជាអ្នកមានចិត្តសទ្ធាតែងនឹងប្រាថ្នាសន្សំបន្ទប់ព្រះបារមីយកព្រះរាជបុត្រត្រាបុត្រីទាំងពីរជាទានខ្ញុំតាជីហើយលុះឮថាខ្ញុំតាជីពុំព្រមនាំព្រះរាជកុមារទាំងពីរទៅឯចេតដនគរដោយព្រះបន្ទូលហើយឮថាខ្ញុំតាជីនឹងនាំទៅលំនៅខ្ញុំតាឯកលង្ការាសឲ្យទៅនៅបម្រើនាងអមិទ្ធិតាបណាដូច្នោះក៏ខ្វែងព្រះប្រែឲ្យកន្ទុយព្រះនេតព្រះរាជបុត្រទាំងពីរមិញឲ្យរត់បាត់អស់ទៅដោយគង់ស្ងៀមធ្វើជាមិនដឹងវិញបពិតព្រះបាទវេស្សន្តរអើយខ្ញុំតាជីស្រាជ្រើសរើសរកព្រះមហាក្សត្រឯណាមួយនៅឯលោកីនេះចេះស្រដីពុទ្ធពោស្មើនឹងព្រះអង្គនោះគ្មានឡើយព្រះមហាក្សត្រទ្រង់ព្រះសន្តាពាក្យស្រដីដូច្នោះហើយព្រះអង្គមានប្រតិពុំស្រណុកក៏ក្រោករន្ធត់អស់ពំបានទ្រង់មានព្រះចិន្តាថាអោកូនអញទាំងពីរច្បាស់ជារត់ទៅពួនអស់ហើយទើបព្រះអង្គទ្រង់ប្រឡូមលោមព្រាមវិញថាហើយព្រាមហើយចូលប្រស្ដែងកុំបារម្ភនឹងក្មេងទាំងពីរនេះឡើយអញនឹងនាំយកឲ្យប្រស្ដែងក្នុងកាយឥឡូវនេះទើបព្រះអង្គចេញទៅឯក្រោយព្រះបរមសាលាទ្រង់រកមើលពុំឃើញឡើយទ្រង់យកឃើញតែកន្លងស្នាមព្រះបាទទើបព្រះអង្គស្ដេចយាងទៅតាមកន្លងស្នាមព្រះបាទដល់ដង្គមព្រៃស្ងាត់ទ្រង់តូតឃើញតែកន្លងស្នាមព្រះបាទដើរឡើងអំពីស្រះនោះវិញទើបព្រះអង្គទ្រង់ព្រះចិន្តាពិចារណាថាម្ដេចក៏ឃើញស្នាមជើងឡើងមកវិញឥតអង្គឺអ្វីមាសល្បាយសំកូនអញពួននៅក្នុងទឹកទេដឹងស្ដេចទ្រង់ជ្រាបព្រះហឫទ័យដូច្នោះហើយទើបព្រះអង្គមានព្រះបន្ទូលហៅចៅជលីជាដើមទ្រង់សូត្រជាបាទគាថាដូច្នេះតាតៈហើយចៅជលីជាបុត្រច្បងពិសេសតន្តកកន្លងស្ងួតឪពុកហើយបយតាបយបតៈបាជាកូនច្បងសម្លាញ់ព្រះជនុសពថ្ងៃអេហិចូលបាដោះឡើងអំពីទឹកនោះមកឪពុកពរេថៈកូនហើយចូលបាជួយបំពេញទានបារមីរបស់ឪពុកឲ្យបានពេញបរិបូរក្នុងការឥឡូវនេះឯង
កូនហើយព្រាមវាឌៀលថ្មាស់ឪពុកមានចិត្តក្តៅក្រហាយនៅពុំសំណុកឡើយថាបើដោះឡើងពីទឹកមកកាន់ឪពុកហើយស្មើនឹងបាចទឹក1000ក្អមថ្នមស្រោចលើឪពុកឲ្យត្រជាក់ចិត្តសបាយកូនហើយធម្មតាកូនរែងដោយតាមពាក្យឪពុកកូនហើយឪពុកបានសំថ្ងៃស្មើសំពៅភក្ត្រាមាសធំចិញ្ចែកសម្រែកចម្លងកាន់មនុស្សវត្តសង្សារដល់ត្រើយពលគឺព្រះនិព្វានឪពុកនឹងចម្លងអស់ពពួកសពសត្វនិកនៅអមរទេវតាអិនព្រមមនុស្សសត្វផងទៅដាក់ឯកដឋាននិព្វានទាំងអស់ហងចៅជាលីស្ដាប់ព្រះបន្ទូលសម្ដេចព្រះវរបិតាគិតថាព្រាមវានឹងធ្វើអញឲ្យដូចបំណងចិត្តវាហើយហ่ะថាបើអាចនឹងឡើងទៅដោយនៅពាក្យព្រះជនុហើយរីខ្លួនអញនឹងលុះក្នុងអំណាចរបស់ព្រាមប្រកបឯងថាបើអាចនឹងឡើងទៅទេយល់ល្មើសនឹងព្រះបន្ទូលនៃព្រះវរបិតាក្រៃពេកទោះយុបីព្រាមនោះវាសម្លាប់អញក្តីក៏តាមចិត្តវាចោះអញនឹងឡើងទៅថ្វាយបង្គំកុំឲ្យព្រួយព្រះអស់ហើយជាគម្រប់2ដងឡើយចៅជាលីគិតម្លោះហើយក៏បើកស្លឹកឈូកអំពីព្រះអសិរសាលីលាឡើងពីទឹកស្រះនោះមកកាន់ព្រះជនុលុតព្រះចង្គង់អោនព្រះសិរសាក្រាបលើខ្នងព្រះបាទទាំងខាងស្ដាំត្រង់ព្រះកន្សែងព្រះមហាក្សត្រមានព្រះបន្ទូលដណ្ដឹងព្រះរាជកុមារថាហើយចៅជាលីបុតច្បងចុះនាងក្រស្នាប្អូនស្រីប៉ាតានៅឯណាចូលបាប្រាប់ឪពុកផងទើបចៅជាលីងើបឡើងទូលថាបពិតព្រះជនុអើយធម្មតាសត្វឯណានិមួយមានភ័យសង្រត់បំពួនរក្សាខ្លួនទីតីអត់ដឹងដំណឹងដំណួចគ្នាឡើយព្រះពោធិសត្វស្ដាប់ពាក្យចៅជាលីហើយទ្រង់ព្រះចិន្តាពិចារណាថាអោកូនអញនេះសមមានកតិកាសញ្ញាបដិញ្ញានៅគ្នាណោះទើបព្រះអង្គមានព្រះបន្ទូលហៅនាងក្រស្នាដោយនៅគាថាដូច្នេះអមៈហើយនាងក្រស្នាពុំងាយឪពុកហើយនាងហងជាកូនពៅសម្លាញ់អស់ពីចិត្តឪពុកអេហេជួនាងដោះឡើងមកកាន់ឪពុករាត្រង់ថាទានបារមីជាទីស្រឡាញ់ពេញចិត្តរបស់ឪពុកពេកហើយក្រស្នាកូនស្រីពុំងាយឪពុកហើយនាងពុំតាន់ដឹងថាជាព្រាមនេះវាថ្មាស់ទេដៀលឪពុកមានហរតីក្តៅផ្សារមហិមាថាបើនាងឡើងមកកាន់ឪពុកហើយស្មានាងយកទឹក1000ក្អមថ្នមមកស្រោចស្រង់ហរតីនៅឪពុកឲ្យត្រជាក់ក្រស្នាហើយធម្មតាជាកូនរែងដោយតាមពាក្យឪពុកនាងឯងស្មើសំពៅមាសដ៏ធំចិញ្ចែកឥតក្រៃកណ្ដាលប្រវិលសមុទ្រសង្សារជ្រៅកន្លងសម្រាប់ឆ្លងដាក់ដល់ត្រើយពូលគឺព្រះនិព្វានឪពុកនឹងចម្លងអស់សពសត្វតនិកអមរនៅទេវតាអិនព្រំបន្សំប្រមូលទៅឯកដល់និព្វានហងសាបេបតោបវជនាំងសត្វានាងក្រស្នាស្ដាប់ព្រះបន្ទូលហើយរំពឹងចិញ្ចឹងគិតតែក្នុងហរតីថាបងជាលីជាប្រុសម្ដេចក៏មិនរំពឹងនឹងព្រះរាជអង្គការចោះអញជាស្រីប្អូនផងដេចឡាយក៏រំពឹងរឹងរូសឲ្យព្រះជនុត្រាស់ហៅជាគម្រប់2ព្រះអស់ទោះយក3ព្រាមនេះវាសម្លាប់អញក្តីក៏តាមតំណែងចិត្តវាចោះអញនឹងឡើងទៅថ្វាយបង្គំព្រះជនុអញឥឡូវនេះទើបនាងក្រស្នាដោះឡើងអំពីទឹកមកក្រាបលើខ្នងព្រះបាទខាងឆ្វេងទ្រង់ព្រះកន្សែងដ៏មានទឹកព្រះនេត្រាហូរស្រៈទៅលើខ្នងព្រះបាទទាស្អាតល្អបីដូចទឹកថ្លាធ្លាក់នៅលើស្ទឹងឈូករីព្រះបរមពោធិសត្វសោតទប់ទឹកព្រះនេត្រាពុំបានក៏ទ្រង់ព្រះកន្សែងសោយសោកនឹងព្រះរាជបុត្រទាំងពីរនោះហិមាក្រៃពេកទោះបីមានព្រះហឫទ័យអាសូរព្រះរាជបុត្រទាំងពីរដល់ម្លោះក្តីក៏ទ្រង់ព្រះតីនឹងរុញរាមិនចង់ឲ្យទាននោះគ្មានឡើយព្រះអង្គយកព្រះហស្ថទុនលវន់នោះបំបោះអង្អែព្រះបឋិនៃព្រះរាជកុមារទាំងពីរនោះឲ្យដោះឡើងហើយព្រះអង្គលួងលោមថាហើយចៅជីលីកូនស្ងួនសម្លាញ់ឪពុកហើយបាមិនតាន់ដឹងទេឬអំពីចិត្តឪពុកតរៀងមកតែយល់ស្មោមហើយតែនឹងចង់ឲ្យទានសឹងបាបានដឹងហើយជីលីកូនហើយចូលបាជួយផ្ដល់អធិស្ឋានរបស់ឪពុកឲ្យលុះត្រាតែបានសម្រេចបរិបូរណ៍ព្រះអង្គមានព្រះបន្ទូលនឹងចៅជីលីថាហើយចៅជីលីបត់ច្បងពិសីឪពុកហើយនាខ្លួនបាននេះឪពុកឲ្យបាជាខ្ញុំព្រាមហើយថាបានឹងចង់ឲ្យខ្លួនបានរួចពីខ្ញុំព្រាមនេះចូលបាយកមាស1000តម្លឹងមកឲ្យព្រាមនេះហើយបានឹងរួចចេញជាអ្នកជា
មួយសោតជាលីហើយនាងក្រស្នាជាប្អូនស្រីពងាតូចនេះកប់នៅលក្ខណៈឆាយល្អមកកើតក្នុងនាត្រកូលអំបូរថ្លៃកូនហើយឪពុកក្រែងអ្នកឥតអំបូរពូជពងទុរជនមានតែទ្របយកមកចាប់ដាក់ឲ្យព្រាមយកទៅតាមចិត្តប្រាថ្នាធ្វើជាភរិយាសេពសម្ព័ន្ធនឹងត្រកូលចន្ទាបសន្តានជាមហាក្សត្រនឹងបាត់បង់ច្រឡំទៅជារាជនេះហងជាកូនហើយឪពុកនឹងកាត់ថ្លៃនាងក្រស្នានេះឲ្យបានដោយនៅទ្របដ៏មានតម្លៃលើសលន់ពុនប្រមាណច្រើនក្រៃកុំអីឲ្យអ្នកដតីហើយជាតិប្រមាថថាចលីកូនហើយរីអស់ប្រជានុរាស្ត្រផងទាំងឡាយឯណានឹងមានទ្របដ៏ម្លោះវាលែងតែព្រះមហាក្សត្រាធិរាជទើបអាចមានបានហេតុនេះជាលីហើយបើនឹងចង់ឲ្យនាងក្រស្នាប្អូនស្រីរួចចេញជាខ្ញុំព្រាមអ្នកបានជាអ្នកជាចូលបាឲ្យមាស 1000 តម្លឹងខ្ញុំប្រុសខ្ញុំស្រីដំរីពាជីគោអូសភៈរាជអស់ទ្រព្យផងនិមួយសឹងជារយមួយមុខឲ្យទៅដៃព្រាមនេះទៅនាងក្រស្នាប្អូនស្រីបារួចចេញជាអ្នកជាហងព្រះបរមពោធិសត្វកាត់ថ្លៃព្រះរាជកុមារទាំងពីរនេះហើយទៅទ្រង់ប្រឡូមលួងលោមនាំទៅកាន់អាស្រមបទហើយទ្រង់ឈោងប្រហោះចាប់យកកណ្ឌីទឹកមកទៅមានព្រះបន្ទូលហៅព្រាមថាអេហេភោព្រាមណៈហើយព្រាមអើយចូលព្រាមប្រស្ដែងមកអាយរាកាលនោះជូជក់លើព្រះបន្ទូលព្រះពោធិសត្វហើយក៏ដើរតន្ទោបលោបជាទៅចិត្តព្រះអង្គហើយថ្វាយបង្គំព្រះអង្គទើបព្រះមហាក្សត្រទ្រង់តាំងព្រះហឫទ័យប្រាថ្នាព្រះសព្វញ្ញុតញ្ញាណហើយទ្រង់យកកណ្ឌីទឹកស្រោចទៅលើដៃព្រាមនោះមានព្រះបន្ទូលថាព្រាមហើយជាលីក្រឹស្នាជាកូនសម្លាញ់យើងពិតថាបើប្រៀបធៀបទៅនឹងជីវិតនេះយល់ស្មើបានតែយើងស្រឡាញ់សព្វញ្ញុតញ្ញាណក្រៃលែងជាងព្រះរាជបុត្រទាំងពីរទាំងម៉ឺនទាំងសែនទាំងគុណហើយព្រះអង្គយកព្រះរាជបុត្រទាំងពីរព្រះរាជទានព្រាមក្សិណនោះក្រឡាមហាប្រតិពីកំរើក្រពើកឯព្រះឥន្ទ្រាធិរាជនិងអស់ពពួកទេវតាមហាព្រហ្មក៏លើនៅស័ព្ទអនុមោទនាថាសាធុថាអោព្រះវេស្សន្តរហើយព្រះអង្គនឹងបានត្រាស់ជាប្រពុតទៀងប្រកបហងតមថាងបកាសែនតោសត្ថាអហរីអាធោឯណាពុំតាន់ប្រកបបនព្រះបល័យឯណាពុំតាន់ចែងច្បាស់លូព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូត្រសារនៅបាតព្រះគាថាដូច្នេះហើយភិក្ខុហើយនាកាលតថាគតនៅជាវេស្សន្តរបវរពោធិសត្វជាស្ដេចធំតែងចម្រើនអ្នកស្រុកស្រីពិរាតែងយកព្រះរាជកុមារទាំងពីរគឺចៅជាលីនិងនាងក្រស្នាព្រះរាជទានដល់ព្រាមចាស់ជារាក្នុងកាលនោះក៏កើតជាអស្ចារ្យមហិមាក្រឡាមហាប្រតិពីកំរើក៏ក្រាក្រំចប់ញាប់ញ័ររីភ្នំព្រះសនេនុរាជក៏សឹងអោលំតូនទៅកាន់ភ្នំគិរីវង្គតបរពតរីព្រះឥន្ទ្រាធិរាជដ៏មានអំណាចជាឥសូរកម្ពូលនៃទេវតាទាំងឡាយក៏ទះប្រហោះទ្រង់ព្រះសម្រួលរីអស់ទេវតានិងមហាព្រហ្មក៏ពោលពីថ្វាយសពសាទុកាដ៏អធិកអធមមហិមានៅនីព្រៃហេមពៀនសឹងមានរាជសេជាដើមក៏សឹងស្រែកទៅហឹងអឹងអងនៅស្តាប់ពលឹកក្រៃពេកមហាសតោទានណាងតត្វាការព្រះមហាវេស្សន្តរបរមពោធិសត្វទ្រង់ព្រះរាជទានព្រះរាជឱរសទាំងពីរទៅព្រាមហើយទ្រង់មានព្រះបិតិសោមនស្សថាទ្រង់បានឲ្យទានជាអស្ចារ្យណាស់ហើយស្ដេចថិតតោត្រមើលមើលព្រះរាជកុមារទាំងពីរក្នុងការនោះឯងកាលនោះជូជក់ព្រាមបានព្រះរាជកុមារទាំងពីរមកនៅក្នុងកណ្ដាប់ដៃហើយក៏មនីរលាំងរលះចូលទៅក្នុងដង្គមព្រៃដៃប្រវាបោចវរមកកាប់មកខំកាប់នឹងធ្មេញបានហើយប្រវាចាប់ដៃឆ្វេងនាងក្រស្នាប្រវាចាប់ដៃស្ដាំចៅចលីបានហើយរួចគូចចងជាមួយគ្នាហើយបណ្ដាទៅយកចង្វរវាយដំនៅចំពោះព្រះភ័ក្ត្រព្រះបាទស្រីវេស្សន្តរបរមពោធិសត្វនោះហងតបថាងបកាសានតោសត្ថាអហរីអាធោឯណាពុំតាន់ប្រកបបទព្រះបល័យឯណាពុំតាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលនៅបាតព្រះគាថាដូច្នេះរីជូជក់ព្រាមហើយរីជូជក់ព្រាមវាយដំព្រះរាជកុមារទាំងពីរមានសរីរៈបែកជាក្រហមច្រានៅចំពោះព្រះភ័ក្ត្រព្រះបាទស្រីវេស្សន្តរកាលនោះតាព្រាមវាយនាងក្រស្នាចៅជាលីយកខ្នងទៅរងតាមកាលបើវាយចៅចលីនាងក្រស្នាទៅយកខ្នងទៅយងតាមតាជូជក់ចាប់អស់ទាញកន្ត្រាក់នៅ
ខ្សែវរទៅដល់ឋានមួយពំរៀបតាព្រាមដួលស្រប៉ាបខំប្រឹងស្ទុះក្រោកឡើងមនីមនីរីព្រះហស្ថព្រះរាជកុមារទាំងពីរដែលចងនឹងវរក៏របូតចេញទៅព្រះរាជកុមារទាំងពីរបបូលគ្នាមនីមនីរត់ទៅកាន់សំណាក់ព្រះបរមពុទ្ធិសត្វថ្វាយបង្គំប្រណម្យហើយត្រង់ព្រះកន្សែងសោកាតបឋាំងបកាសានតោសត្ថាអហរីអាធរឯណាពុំតាន់ប្រកាសបទព្រះបាលីឯណាពុំតាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលជាបាទគាថាដូច្នេះភីខោអាយលំដាប់នោះព្រះរាជកុមារទាំងពីរផុតរបូតពីកណ្ដាប់ដៃព្រាមក៏នាំគ្នាមនីមនីរត់ទៅក្រាបព្រះបាទទានៃសម្ដេចព្រះវរបិតាមានទឹកព្រះនេត្រាហូរស្រកសស្រាក់ញាប់ញ័រចម្ប្រោះអស់អង្គចៅជាលីសម្លឹងមើលទៅព្រះវរបិតាហើយខំស្រដីថាបពិតព្រះវរបិតាសូមទានអង្គម្ចាស់ករុណាយើងខ្ញុំបន្តិចសន្រាតម្រាំព្រះមេនៃយើងខ្ញុំអ្នកត្រឡប់មកអំពីព្រៃដល់ថ្ងៃល្ងាចនឹងសម្ដេចដល់នឹងស្ដេចមកដល់សូមអង្គម្ចាស់លួងលោមព្រាមឲ្យបង្អន់បន្តិចសិនសូមអង្គម្ចាស់ឲ្យដំណើរយើងខ្ញុំទៅព្រាមបពិតព្រះវរបិតាកាលណាយើងទាំងពីរបានក្រាបលាផ្ដាំអ្នកមេយើងខ្ញុំនៅព្រះបាទអង្គម្ចាស់រួចស្រេចហើយសូមយើងខ្ញុំដើរទៅតាមព្រាមដើម្បីបំពេញព្រះបារមីទានម្ចាស់ឲ្យបានត្រាស់ជាព្រះពុទ្ធប្រកបហងការព្រះជាលីកុមារក្រាបបង្គំទូលព្រះវរបិតាយ៉ាងនេះហើយព្រះបាទស្រីវេស្សន្តរបវររាជសីក៏ទ្រង់គង់ស្ងៀមមិនបានមានព្រះបន្ទូលដូចម្ដេចឡើយជួជក់កោពេបបដាយរីតាជួជក់ព្រឹទ្ធាចារដោះឡើងពីដួលកាណាក៏មនីមនីច្រវាបាននៅឈើច្រត់រត់គម្រាមងាកតាមមកចាប់ព្រះរាជកុមារទាំងពីរវាយដំនៅចំពោះព្រះភ័ក្ត្រព្រះបរមពុទ្ធិសត្វហើយក៏ចងនាំបណ្ដាទៅវិញបបតរីជួជក់បបតាយរីជួជក់ព្រាមនាំកុមារទាំងពីរដើរទៅដល់ទី1មិនរៀមទៀបខំសង្វាតដើរខ្លាំងពពីពពៀបធ្លាក់ជើងចំពុបដួលស្រប៉ាបទៅម្ដងទៀតពុំបានដោះឡើងឆាប់អណ្ដាប់នោះចៅជាលីនិងនាងក្រស្នាកាលណាបើរបូតចេញពីចំណងព្រាមក៏មានរាងកាយញ័ររន្ធត់សពអង្គប្រានមានឧបមាដូចមន់ដែលគេប្រហារទៅព្រះរាជកុមារទាំងពីរបបូលគ្នាមនីមនីទៅកាន់ព្រះវរបិតាយ៉ាងរូតរះប្រញាប់ឥតអង្គើឡើយតបឋាងបកាសានតោសត្ថាអហរីអាធរឯណាពុំតាន់ប្រកាសបទព្រះបាលីឯណាពុំតាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយមានព្រះបន្ទូលនឹងភិក្ខុផងទាំងឡាយថាភិក្ខវេមនាលភិក្ខុទាំងឡាយរីចៅជាលីនិងនាងក្រស្នាកាលណាព្រាមនោះដួលស្រប៉ាបទៅលើទៅក៏បបួលគ្នារត់ចេញទៅកាន់សំណាក់ព្រះវរបិតាមានអាត្មាញ័ររន្ធត់កាលនោះជួជក់ព្រាមដោះឡើងមនីមនីយ៉ាងប្រញាប់ចាប់បានវរនៅឈើច្រត់រត់ទៅទាំងក្តៅចិត្តកត់ខឹងមហិមាដូចជាភ្លើងឆេះកាប់ថាបេះអាក្មេងរពឹងរឹងរូសប៉ិនរត់អ្វីមានលបាយអេះអញនឹងវាយឲ្យបែកខ្នងឥឡូវនេះឯងតាចាស់ចាប់ចងខ្ចប់ហើយវានឹងឈើច្រត់តតនឹងជើងឥតប្រណីស្រដីគំរាមថាបើមឹងមិនដើរត្រូវឈើច្រត់ជីពុកកញ្ចាស់ឥឡូវនេះឯងតបឋាងបកាសានតោសត្ថាអហរីអាធរឯណាពុំតាន់ប្រកាសបទព្រះបាលីឯណាពុំតាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គសូត្រនៅត្រាស់នៅបាតព្រះគាថាដូច្នេះព្រាមជារាមានចិត្តខូខើចាប់បានវរនឹងឈើច្រត់តាមទៅចងវាយបណ្ដាព្រះរាជកុមារទាំងពីរនៅចំពោះព្រះភ័ក្ត្រព្រះបាទស្រីវេស្សន្តរមហារាជឫសីឥតបីមានសេចក្តីកោនខ្លាចលហែងចិត្តតែដល់តិចឡើយរីនាងក្រស្នាកាលណាព្រាមចាស់ចាប់កន្ត្រាក់អស់ទាញទៅនាងក៏ងាកបែរមកត្រង់ព្រះកន្សែងពិលៀបក្រាបទូលព្រះអង្គអង្វរព្រះជនុមកគួរឲ្យអាសូរករុណាពន់ពេកតបឋាងបកាសានតោសត្ថាអហរីអាធរឯណាពុំតាន់ប្រកាសបទព្រះបាលីឯណាពុំតាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គបានប្រកាសសម្ដែងនៅគាថាដូច្នេះភិក្ខវេហើយភិក្ខុទាំងឡាយកាលនោះនាងក្រស្នាទ្រង់ព្រះកន្សែងក្រាបទូលព្រះវរបិតាថាបពិតព្រះជនុអើយព្រាមនេះវាយខ្ញុំនឹងឈើច្រត់ឈឺផ្សារមហិមាហាក់ដូចជាខ្ញុំកើតក្នុងផ្ទះវាមិនមែនជាបុត្រីអង្គម្ចាស់ឡើយបពិតព្រះជនុអើយ
ธรรมดาเปรียมទាំងឡាយតែមានសប្បុរសធម៌ឯព្រាមចាស់នេះខុសក្រៅច្បាស់ធម៌លឹះលន់ទុរជនឥតសប្បុរសសោះឡើយបបិទ្ធព្រះជនុហើយតាចាស់នេះវាជាព្រាមពិនពំនិតមកសូមយើងខ្ញុំទៅធ្វើជាខ្ញុំតម្កល់យៈធំស្គមស្កៃជាភះជាព្រាមតម្រាំតែបានយើងទាំងពីរយកទៅឆៃសាច់ទៅដឹងបបិទ្ធព្រះជនុហើយបើដូច្នោះតាមដេចក៏ព្រះអង្គបណ្ដោយឲ្យតាបិសាចនាំយើងទៅម្ដេចព្រះអង្គមិនពិចារណាអាណិតអសូរដល់តិចឡើយកាលនាងក្រឹស្នាកុមារីក្សត្រីក្រាបទូលព្រះវរបិតាដូច្នោះហើយក៏ញាប់ញ័ររន្ធត់អស់អង្គប្រានព្រាមក៏ចាប់អស់ដឹកយកទៅឥតប្រណីព្រះមហាក្សត្រទ្រង់ព្រះកន្សែងសោយសោកាកើតមានព្រះហឫទ័យក្តៅអ៊ូលអាក់តានតឹងព្រះអរាតលតែព្រះភ័ក្រឡើងក្រហមទុំរៀលដាលដល់ព្រះនេត្រាតែដកដង្ហើមចេញចូលពុំស្រួលតោងដង្ហើមតាមព្រះអស់សូមទ្រង់ព្រះមេត្រាស្រក់ទឹកព្រះនេត្រាទៅសឹងជាឈាមទៅព្រះអង្គរំពឹងសញ្ជឹងក្នុងព្រះហឫទ័យថាអោទុកនេះវាធំពុនប្រមាណអ្វីមាសលបាយនេះក៏កើតមកពីការស្រឡាញ់ស្នេហាបើដូច្នោះគូអញកាត់បំបាក់ចិត្តស្រឡាញ់ស្នេហាឲ្យជ្រះស្រឡះចេញពីសង្សារវដ្តតើព្រះពោធិសត្វព្រះអង្គយកព្រះប្រាជ្ញាសញ្ជឹងញៀនមកបន្តបងសេចក្តីស្រឡាញ់ស្នេហាបានហើយព្រះអង្គគង់នៅស្ងៀមដោយតាមប្រកដីហងឌីព្រះរាជកុមារទាំងពីរតាជូជក់ព្រាមបានចាប់ក្រឡាប់នាំទៅឆ្ងាយទូរគុំតែនឹងពំដល់មាត់ទ្វារព្រៃភ្នំគិរីវង្កត់នាងក្រឹស្នាក្សត្រីពងារឹងរុះត្រង់ព្រះកន្សែងយោងពពិតលៀបដរាបដល់មេគាដូចមានបាតគាថាដូច្នេះអោអ្នកបងហើយបាតជើងយើងទាំងពីរសឹងពងរងឈាមរអាក់អស់ហើយឯណាផ្លូវឆ្ងាយមិត្រាទូរគុំព្រាមខឹងរំខំស្រោតរត់វាយបណ្ដាជាខ្លាំងទាំងព្រះអាទិត្យស្ថិតនៅនាទៀបនិងអស់ស្ដង្កុតកំបាំងបាត់ពីមាត់ព្រៃហើយវេលាថ្មនេះយើងតែងបានយល់សម្ដេចព្រះរាជអ្នកនីតែឯណាឡើយយើងនឹងបានយល់ប្រភពទៀតអ្នកបងហើយថាបើដូច្នោះយើងនឹងលើកកំបងអញ្ជលីប្រណំសដីនិងអស់ទេវតានៅនាស្រះកំពុងចង់ឈើលើព្រៃភ្នំលតាវរសូមអ្នកឈានទៅទូលសម្ដេចព្រះជាអ្នកនីនៅយើងថាព្រាមនេះវានាំយើងពីអាស្រមដើរបង្ខំមកដល់ទ្វារព្រៃហើយយើងទាំងពីរឥតមានរោគាជាធិអ្វីបៀតបៀនឡើយកុំឲ្យព្រះរាជអ្នកនីអឡោះអាល័យបារម្ភដល់យើងទាំងពីរថ្វីទើបចៅជលីខំលើកប្រហោះទាំងពីរទាំងចំណងនោះឡើងបង្គំប្រណំសម្បូរសម្រួមនៅអស់ទេវតានៅនាដងព្រៃនោះថាហូនតោទេវសាងខយោបបិទ្ធពពួកទេវតាដ៏ចម្រើនហើយបណ្ដាលដែលគង់នៅក្នុងកំឡុងខ្ពស់ភ្នំដង្គមព្រៃក្តីស្ដេចគង់កំឡុងព្រះឆ្មាំចាំរក្សាឈើទាំងឡាយក្តីស្ដេចគង់កំឡុងចុងស្មៅទាំងឡាយក្តីស្ដេចគង់កំឡុងស្រះថ្លាដ៏មានបដុមាផ្កាឈូកក្តីបបិទ្ធហើយសូមទានអ្នកករុណាមេត្តាលីលាទទួលសម្ដេចព្រះវររាជនីនៃយើងផងទាំងឡាយថាប្រសិនបើអ្នកមកតាមយើងខ្ញុំកុំបង្អង់ឡើយសូមឲ្យស្ដេចអញ្ជើញមកឆាប់ក្រែងអ្នកពុំស្គាល់ផ្លូវត្រង់តម្រង់ពីព្រះបរមសាលាមកគ្រាន់តែចោះជើងអ្នកមួយដើរទេបបិទ្ធទេវតាទាំងឡាយសូមអញ្ជើញឲ្យអ្នកមកតាមផ្លូវនេះឯងក្រែងអ្នកបានមកយល់ខ្ញុំនេះឆាប់ហងហើយភិក្ខុទាំងឡាយយាយរីព្រះរាជកុមារទាំងពីរទ្រង់ព្រះកន្សែងយកបន្ទុំសងអង្វរទេវតានៅនាទ្វារភ្នំគិរីវង្កត់ហើយត្បិតមានចិត្តស្រឡាញ់អឡោះអាល័យព្រះវរបិតាមកគួរឲ្យស្រណោះករុណាក្រៃពេញហងកុមារំបពាំងនិទ្ធិតាំងបបដាយអាត្មាភាពសម្ដែងថ្លែងធម្មវិសេសទេសនាព្រះមហាជនុកាន់កុមារបពៈដល់ប្រដាប់នេះទៅនៅគាថា101គាថាក៏ចប់បរិបូរណ៍ដល់សំគួរនៅវេលានេះឯងហង